Ding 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 ding. Okay, hello បងប្អូនសួស្តីម្ដងទៀតថ្ងៃនេះថ្ងៃពុធប្រហែលម៉ោង 3:20 ល្ងាចមុនហ្នឹងយើងទៅកោះលងចិនហើយមកវិញមិញបានសម្រាប់លងចិន2 how ទៅណាទៀតហើយតាមពិតខ្ញុំចង់នៅក្នុង AC ទៅថាចង់ទៅលេងអីគេកោះនរាអីគេទឹកអំបិលផ្អែមត្រជាក់អូខេអូមែនផាទឹកអំបិលណាទឹកអំបិលគឺទឹកកំពុងចំហ្នឹងបានគាត់ដកទៅអស់ចឹងហៅមកគាត់ដកអោផងតែមិនគាត់ដកពីលើដែរទៀតហើយចន្ទធារវល់បងប្អូនដើម្បីនៅផ្ទះមើលមួយជាងហ៎ទៅមើលជាងធ្វើម៉េចធ្វើម៉េច3 4អូយ៉ា so cute man ដែរឡានស្អាតស្អាតលោកទៅសុខម៉ែបងប្អូនយ៉ា26,000 អូ 26,000 oh my god អញ្ចឹងយើងចាំយកឡានចាស់មកពីអាមេរិកអីទៀតបងប្អូនឡានមួយថោកមួយឥឡូវយេឡាននេះរបស់ចឹងថោកបានពីអាមេរិកយកមកកាត់តអាក់សិដិនអីវាបាក់ពាក់កដាល so you know ពីគួរណាគិតរឿងអញ្ចឹងឥឡូវបើមិនសូវមានមនុស្សយកមកទៅដឹងយេលីម៉ូតូchallenge tractor ឯងមាន600ហើយឯង16,600 1000 challenge បងប្អូនឡាននោមរកម៉ែឆោកតេកអស់ដែរព្រោះខ្ញុំមិនចង់ឲ្យយើងបងថ្លៃឲ្យបានឡានចាស់ you know ឡានកាត់តអីយេសោះចឹងល្អដែរយើងមុននឹងញ៉ាំពីណាចូលលីត្រេកអស់ស្មានបាននៅក្នុងបន្ទប់ត្រជាក់ចាន់ទូហៅទៅទៀតឡូតូណារីកោះនរាយេអាយណូបងប្អូនខ្លះថាអូ vacation បន្តែខ្ញុំនៅតែផ្ទះអញ្ចឹងប៉ុន្តែតាមពិត vacation នេះមិនមែនដើម្បីដើរអីច្រើនទេបងប្អូនប៉ុន្តែនេះយើងមកដើម្បីមើលផ្ទះមើលអីតាមពិតឥឡូវនេះយើងធ្លាប់ទៅគ្រប់កន្លែងអស់ហើយមកសងខ្មែរអញ្ចឹងទៅខ្ញុំអត់ feel excited ទៅកន្លែងអីអញ្ចឹងទេyou know គឺធ្លាប់ឃើញអស់ហើយប៉ុន្តែមកនេះដើម្បីយើងមើល you know មកមើលផ្ទះយើងអីអញ្ចឹងណាចាំពេលលើកឆ្នាំក្រោយយើងមកជាមួយយាយាសុខាម៉ូម៉ូអីយើងដើរលេងយាយាឡូននេះយើងមកដើម្បីផ្ទះយើងយាហើយដូចខ្ញុំថាអញ្ចឹងខ្ញុំអស់ចិត្តហើយផ្លូវដើរចាំមើលឆ្នាំក្រោយមើលឥឡូវចង់ឲ្យនៅផ្ទះ AC ពីណាចូលីចាំទូតណាតើមកយាយាគេថាគេទៅលេងមួយពីមិត្តភក្តិគេប៉ុន្តែគេមិនទាន់បានទៅមកបាទហើយនឹងខ្ញុំចង់បង្ហាញបងប្អូនខ្លះទេសភាពសម័យឥឡូវយ៉ាងម៉េចយាយាគ្មានក្រៅអីពីញ៉ាំបងប្អូនហើយខ្ញុំមកសូញ៉ាំឥឡូវសូចឹងបានខ្ជិលទោះគេប៉ាវមេកហ្វ្រីមេកក៏ខ្ញុំអត់ដងហ្វីលអេកសៃតេតឬក៏ឡូវខ្ញុំសូវញ៉ាំច្រើននោះមានបងប្រុសមួយប្រុសមួយថាខ្ញុំឥឡូវស្គមហើយសង្ហាជាងមុន so អរគុណហ្វែនយេអញ្ចឹងមកខ្ញុំជប់ញ៉ាំច្រើជប់ញ៉ាំទៀតហើយឡូវឮត្រូវលុយសូវអញ្ចឹងយេតាមពើពីដើមបងប្អូនកំញុំមុនឡើងតំនឹងសង្ហាណាកាលណាផ្ញើរូបថតទៅចន្ទទូគេវិញកញ្ចប់មកភ្លាមកាលនឹងចន្ទទូនៅ Kentucky យោយេអូអរិសាក្លែងឡានណាធ្វើឡានអូណាគូទីញ៉ាំ
location ហើយឃើញទេស្គាល់ហ៎សួរថៃនៅដឹងភ្លៀងអត់បងសង្ឃឹមថាភ្លៀងចង់ឃើញភ្លៀងហើយតើតើដែរឈឺតន់តើអូតើតើសុនលីអូអូនេះក៏ពងទួអូទួលូបងបងនេះទួលូឯកលោកមានអារម្មណ៍ធំធំហ្នឹងណានេះដល់តែមួយហ្នឹងកដោទៅវាបែកយូយេមែនដាក់ថ្មីដាក់លោកថ្មីដាក់ថ្មីស៊ីយេអាមូនវាបាក់យេមានជីវិតបានតែវាបាក់អូមានលោកទឹកទៅជាទៀតតាមផ្លូវអពនីឌឺ habit burger yeah habit grill burger grill អញ្ចឹងថាអង្គសង្ឃថាមានអី50ពីស្អីសូថ្ងៃទី27យើងទៅកម្ពុជាម្ដងទៀតបងប្អូនយើងអត់បានដើរលេងកម្ពុជាលេង future ផ្ទះយើងផងនេះចាំមើលមិនខ្លះទរេនស្រីមុំបងប្អូនថាល្បីហ្នឹងហ៎នេះអូខេនេះធ្លាប់ឃើញបងប្អូនគេផ្សាយឃើញគេផ្សាយគាត់75ឆ្នាំហើយក៏នៅលក់មានកម្លាំងលក់អូធ្វើលោតទៀតនេះគាត់នៅតែប្រើអស់ដែរអាចតែ maybe ឆ្ងាញ់ដូចធ្លាប់ប្រាប់បងប្អូនបង្ហាញបងប្អូននៅហាងគ្រឿងមួយនោះសម្រាប់ធ្វើលោតទៅទេសូចាI guess ជាអៀនបងប្អូននឹងលួយអីគ្រប់កន្លែងឥឡូវបើយើងថាយើងចង់ឲ្យទីក្រុងស្អាតនិងបែបកើតទេព្រោះវៃយើងលួយពេញផ្លូវអញ្ចឹង you know បើយើងមានច្បាប់ថាអូលួយតែនៅក្នុងផ្ទះបានតែអញ្ចឹងអានឹងមិនអាចទីក្រុងទៅចាក់ត្រូវតែមានស្អាតបានបើយើងចេះវាងាយបងប្អូនអត់ផ្លូវហើយបើអត់ធ្វើបើណាកន្លែងថ្មីថ្មីគេធ្វើស្អាតនេះកន្លែងកាច់ទៅជួយកាច់តែមានណាមកយើងទៅពឹងអូយជីដីធ្វើបាទដែរបងប្អូនវាព្រោះអាគារខ្ពស់ពោះហើយដល់ពេលនៅខាងក្រោមផ្លូវទូចមួយសូបើមនុស្សនៅនឹងពេញវាមិនចង្អៀតទេយាសូនៅយើងគិតថាអាគារអញ្ចឹងដល់ពេលខាងក្រោមផ្លូវធំធំប៉ុន្តែនឹងមិនដែរចាំមើលទៅយាOkay.
ដើមឈើបងប្អូនបាទជាក្រាន់បាល់ហ្នឹងយើងCC នៅខាងលើនៅផ្លែណាជាងយឹតឯកេងកងអូនថាម៉េចផ្សារកេងកងផ្សារបឹងកេងកងកងទៅមិនមានលុយខែដែរដែរមានលុយខែមិនចឹងនិយាយតែពី20មានលុយខែដែរដែរមិនយើងໄພແມ່ນລະຈາມເຮົາຊິງກະບອກແຫຼະແມ່ນໃສ່ຕໍ່ບ້ານເພິ່ນກະບອກຕໍ່ບ້ານໂອເຄຢູ່ໃຫ້ມາເຕະໂອ້ໂຫຊົມໃສ່ເກອັນນັ້ນປ້ອມ green ໃດນັ້ນໃຫ້ອາດມາຈະມີຫຼັງແມ່ນມາແມ່ນອາຈັ່ງບໍ່ແມ່ນທົ່ວມາເອົາເກຕົ້າໃຫ້ຊັ້ນເດົາແມ່ນນາແມ່ນໂອ້ຫຼານບາສນັ້ນໃຫ້អូមេធំមកនេះអញ្ចឹងឈប់ដល់យូរដែរអើអាយ៉ាអឺធៀបតោះណាអើធៀបណាអើអត់តែធៀបតោះណាអាយ៉ាបងប្អូនមើលជុំអត់ឡើងយូរទៅណាអូនេះនេះឆ្លងតើហ៎មែនទេឆ្លងឆ្លងចូលកោះពេជ្រកោះពេជ្រអូឈប់ចាំប៉ុណ្ណឹងប៉ុណ្ណឹងអូខេកុំឲ្យដាក់ខ្ពស់ខ្ពស់នោះហ៎នេះប៉ុណ្ណឹងមិនវា save លុយ you know នេះប៉ុន្តែបែកគូក៏បានខ្ញុំនឹងចាំគូអីគេនឹងក្រែងដាក់ពណ៌ធម្មតាសិនមកយើងទៅកោះណូរីបងប្អូនកោះណូរីនេះមកស្រាប់ឃើញណាស់កន្លែងនេះណាក្នុងក្នុងដើមមានមនុស្សពីច្រើន MT ក៏មានមនុស្សណា
đầm xoài đầu sẽ đầm đây spin thmey bong bon phai ban trop khoeng hay spin koh noria oh ni ko lo da sen ni chot dak pla ai ping nang ni so dak skirt phliêng bên đây smooth group cái lại stop នឹងមានន័យឆ្វេងពណ៌ក្រហមទៅត្រង់ពណ៌បៃតងបងប្អូនយើង for rent yeah I think apartment ប៉ុណ្ណឹងអូខេបងប្អូនបើចាំខ្ពស់ពេកពណ៌ពេកភ្លើងចាស់ពិបាក yeah ប៉ុណ្នេះអត់អីអូខេសួរនោះយើងកាត់ជួយរកកើតអាខាននោះមកអត់កើតតើសម្រាប់ណាគេតើខាងនេះโอเคแล้วไปต่อเลยโอเคโอ้คลอนสาดตื่นกันหลายชีตุ้งด้วยตื่นกันต้องไล่บราวน์คอฟฟี่บางโพลเดี๋ยวฉันเห็นจีนมังแผลมังกิจจีนน้อยតើមានកន្លែងចតហ្នឹងមិនអានេះគេរោចចតសូនំ brown coffee បងដាក់ឡានចូលទិញកាហ្វេដាក់ឡានបងចូលចាប់ឬក៏ចូលញ៉ាំចូលអង្គុយអង្គុយមកចាប់នេះអញ្ចឹងយើងត្រូវទៅជីទូបងជិះណាណាអូមែនយេចាំបាយទៅទៅជិះណត់មកហើយចាំតាមមកវិញអឺគាត់ទៅបាយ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 អូខេ baby okay but so that get out chat ពីព្រោះក៏ថាភ្ញៀវច្រើនមកយល់ដែរ so មកយើងចតវាស្ទះអូ okay I guess អូចាំមកបងប្អូនលើរូប coffee and ថាទៅទៅស្អីគេជីទូ yeah លោកញ៉ាំ coffee ដែរ yeah ជាជាអឺខ្យល់ល្ហើយស្រួលបងប្អូនយើអឺថាចុចអូមិញអញ្ចឹងដែរដឹងណានោះអេសិនទិញយើងមកដើម្បីជីទូកនោះបងប្អូនយើង
That is medium. Yeah. Yeah. Chengang bon ke bong bo, chengang bon ke, fly ma. Chengang fly ma ni. Ăn mau mà chị chi chi chú. Wow, bọc thùng mẹ. Cheesecake. Chol bong chol ya. Nah ini saat ya. Oke, ini ya. Juli jantung lo yang tau jitu mamon jitu. Yeah. Okay. Nó mốc ạ, nó mốc nổ nổ mốc nó kìa. Okay. 1 Oi pi bay ning ning ning. Okay. Ba nó to lại nè, bọn chẳng lại tụ gọt sát. Miền đá. Nó mốc ạ. Baby, tak. Okay, cho một cái lẩu mà muốn, yeah. Yeah. Okay, đi lội để một bộ. Nhưng tôi chỉ chụp nữa. Tàu ni môn ấy tôm non tàu ni tàu tàu ni tóc ấy tôm non đây đi lỗi xảy kiến bị chọn không lại người tình đắng miền trung yếu mình đây mặt đang ấy giờ sử dụng năng ăn nhám ấy bông bốn còn năng ấy nhám coffee giờ khôi ôn ít thực phát đôi ôn sử dụng ăn brown này khôi giờ cái kia bắt tập thực ngay mẹ say đây giờ cái thứ sáng bông bốn giờ kia nu all cái chập làm thua kia ni yeah yeah thôi chứ tao cái con bao chiên à sao cái à mộc vàng ngõ mộc vàng ở lụ nè lụ bình năng tao bị ở xa đó yeah yeah sổ chứ bị miền pi ở ni phong nu phong yeah yeah chú cá lụ lụ tao bả lạ bình năng để tao lại mộc vàng ngõ thôi chứ chụp xa đó yeah ni kran ba ke khang tam mul kalai nong mai ot khang ya chuen ka jeung luok jeung plak khlaing plak ai peing nang hai a ni khla na ke ke thua doich ot teu ot ai pa na nyam teu thoi chang ya pi pru a kalai jeung chang oi saat hai ot saat ya chang bo teh mau you know meu teu lai vi ot saat do ya mình lại một con bóng bóng mơ tơ vơ riêng mình nhé lỗi đấy mình phải chọn cái kia nu sát rồi nếu bây giờ mà tính hay bàn đồng một nịa lỗi á nếu bần là thay mà nữa nọ cái thua
ឥឡូវនេះស្អាតបងប្អូនយានេះដូច professional យាខ្លាញ់ធាត់ធ្វើឲ្យចេះជាអត់ស្អាតទេយាគេលោគេធ្វើចេះទៅដូចវា last long វាបានយូរខ្លាញ់ខ្លះធ្វើទៅដូចវាប៉ាងប៉ើងមកយាអឺពួក everything បៃតងខាងនេះយាចេះទៅក្រាន់បើអាក្រៅមុខវាំងគួរណាធ្វើអញ្ចឹងបងប្អូនយាអានោះកន្លែងនឹងកន្លែងសំខាន់យាអឺបន្តែនឹងមិនទេពួកខ្ញុំនិយាយទៅខ្លះណាគេមួម៉ៅប៉ុន្តែខ្ញុំខ្លាចហ៎និយាយនេះជាអោយយបល់យាជួនកាលបើយើងអត់និយាយយើងអត់គិតថាយើង you know ខុសអីយាលយដែរមើលនេះក៏មុំយាងាយខូចហ្នឹងយាអត់ទេបើតែភ្លៀងហ្នឹងយាពីចង់ជួលជីបងប្អូនយាបាទនេះខុសអីខុសខ្ញុំដើរឡើងយឺអត់ទាន់មានឃើញទងសម្រាប់អីមួយបងប្អូនយាតាំងពីនោះមកជិតដល់មួយគីឡូហើយយាចាំជួលជូលីនៅខាងនោះយា so we apply I mean you អាចដាក់ទងសម្រាប់50ម៉ែត្រមួយប៉ុន្តែអត់ឃើញមានយាso យើងចាក់បើកន្លែងហ្នឹងហ្មងអូឡើងចាំទូហៅទៅឡើងទូយ៉ាបងប្អូនឃើញឃើញចាំដែរអត់មានចុងសម្រាមដែរឃើញយ៉ាណាចុងសម្រាម God damn it in the restroom ជួយប្រាប់ប្រគន់ហ្នឹងហើយអូនេះគ្រាន់បើហ្នឹងប្រាប់អង្គុយនេះដែរហើយអត់មានការទៀងបងប្អូនតោះ stupid អីប៉ុណ្ណានេះគ្មានមានទងសម្រាមទីឡើងអត់អូឡើងមក5មិញមិនដឹងឡើងមកប៉ុន្មានទូកចេញផងយាយាស្អាតហ្នឹងហើយប៉ុន្តែប្រជាជនឥឡូវក្រាន់បាត់ហើយគេអត់ចេះតែចោលទេបងប្អូនប៉ុន្តែគួរឲ្យស្ដាយគួរណាដាក់ធុងសំរាមយាអូញ៉ាត់ប្រឡល់យានេះដៃយកយាអូម្នាក់ប៉ុន្មានអូនអត់គេយកសបត់ទេចែកឡើយយើងឡើងជាន់លើបងប្អូនយើងលើកាត់មកមករូបលើអីណាយកបងក្បាលយកបងក្បាលលោកមក7 5អ្នកអមឯងធ្វើលុយអានោះមិនមែនអត់តែមិនលើទុកកាប់មកពេញណាប់ពេញយកតែអីអត់យកស្អីយកមកទៀតមកទៀតបងប្អូនតើជីមួយម៉ោងឥឡូវម៉ោង5អត់ដល់អត់ដល់ទេ45 5អូខេគឺតើ45 50 minutes អូខេគឺថាទៅមុខវាំងបងប្អូនទៅមុខវាំងមកវិញយាអ
តិចទូកបំខ្សាច់បងប្អូនវាយកអត់មានស្ពានទេថាក្រេធ្វើបងប្អូនធ្វើវាដល់មកនេះខ្ញុំចេះសូឡូនៅប្រើទូកមិនដែរជីតមកទៅមកស្ពតថាក្រេចង់ជួយធ្វើវាមិនតែតែយើងតែបើធ្វើស្ពានវែងដែរបងប្អូនពីនេះទៅវែងមើលទៅវាសម្មតិមកសូខេណោ zoom in មកកដកដកមកបងប្អូនសមងត្រីហ៎ជុំជីកាត់តអត់ខូចI'm not going to do that.
xít bọn con nó dừng lại tuổi nó mong giờ bọn con mua chiếc ở tàu lớn tình chân thu tổng chân tàu tục tức mà bộ mùi cái lá màu mốt chạm chẳng thêm một cái bệnh tập tích thì giúp nó ăn nhằm ấy chứ bây giờ ngâm đặt coffee mùi nước mà nữa vì ní ở đằng ấy bóng bóng miên thuy á bình đai sao bình đang xâm rạp ấy bóng ok ta lưu mò mì hào trong sầm rám nó khẳng nọc bằng bốt nha xây là tôi trong sầm rám khẳng nọc nên khi anh ưu kiểu của hôn chích đây tiết đấy thôi kế thôi thằng dốc ở đứa chạy đắng nha đứa ta chép bằng bốt bởi dân đặng đọc mai trong sầm rám mũi đọc mai trong sầm rám mũi xa át bản hay bằng con đâu là chứng ai bằng con bằng bốn đặt nó lại nít sống đây từ thái cho chị chẳng nói tầm ở đó nắng ấy từ cứ mô tàu việt thôi đôi ở đó dùng sưu lắm ôi sâu thì từ chỗ lan đấy ok ok nữa so cái khang này cái áo dương chót hay cái áo dương từ chót lại nè so what's the này phần à này phải mình làm parking làm cái thuê lan lan bay ok phần tới đọc về là nghĩa cái bắt ok parking này cái vô lối vậy ok ok về nằm thua kia thua kia tiết đó thua grow ní sát bóng bóng lấy khá thua đôi art professional bà này kia thua sát ok à một tô chót bà đã lan còn lâu những đạo tôi khám em một đón anh em đo không đúng kìa nhận đo căn còn người sai quốc tôi gọi lán bóng bóng rồi dừng ở nhận đo chưa phải là một lúc ấy ở miền Đà Lạt ok đò hỏi mong có mùi say sập bóng bóng hỏi nấu hỏi hai ở mạnh bóng bóng 50 cent. Yeah, lâu kia nào nick bóng bóng. Yeah. Bị tông ấy thì chạ standard. Yeah. Chạ trâu vì ở click lock á, anh đi bạn nhóm approve chạ lại ni.
បែរខ្លះចោលប៉ុន្តែជុំយើងខៀវប៉ុន្តែគេកាត់ពេញនឹងយ៉ានេះបានមិនធ្វើត្រូវបងប្អូនយ៉ាបែរខ្លះចាក់ពីតង់ដូចពេកកប៉ោតកពេកកប៉ោតយ៉ាអានេះគេធ្វើធ្វើស្អាតណាបើស្អាតខ្ញុំថាស្អាតបើអត់ស្អាតខ្ញុំថាអត់ស្អាតចូលបុព្វលើយ៉ាងស្អាតជុំឡាននេះអត់បើកភ្លើងទេអត់បើកពីមុខប៉ុន្តែពីក្រោយអស់ភ្លើងនឹងណាទូនេះ see it's okay គេឡើយយើងឡើងស្ពានកោះណូរីបងប្អូនស្ពានកោះណូរីបន្តែគេទៅខាងស្ដាំនេស្មាតភ្លើងអីគេ special នេះសិតផ្លាក់លួតើស្មាតណាអីគេមិនមើលមកពីចម្ងាយមិនយើងមកពូនស្គាល់ហើយផ្លែណាកាសួនច្បារបងប្អូនជាតលែង Independence Monument over there and then yeah អានឹង Independence គេរត់លេងចឹងទៅនៅមួយទៀតនៅមួយទៀត
តូវិញបងប្អូនតរេងមិនទៅចាន់ធូបែលឆែកចន់ហើយជប់ចង់ហើយខ្លៃលួចចេះបងប្អូនបើលៀងមកមានអត់ចំណេញទេលៀងមកជប់ហ្នឹងខាតអស់ហើយបងប្អូនឃើញផ្លូវគេអត់ទៅមុខពីមុខគេដូចចិត្តទៅគេកាច់ឆ្វេងសូឥឡូវយើង have to វៀងនៅបងប្អូនឃើញនៅនេះយើងបើកមកសរិញស្រាញ់យើងគាត់អត់មានភ្លើងមានអីយកណាស់ដាក់ភ្លើងឲ្យភ្លីភ្លេងភ្លីភ្លេងនេះសិនគេឡើងមក7ល្ងាចនៅសុកនៅអាមេរិកម៉ោង5ព្រឹកវាថាជំរឺដល់រកកន្លែងញ៉ាំសេះស្គាល់អឺសេឡាស្គាល់អីគេលូអ៊ីសយ៉ាណាឈីកេនណែគាត់គាត់ថាមានហ្វេនគាត់ donate $200ហើយគាត់ប្រាប់ថានឹងផងបងប្អូនប្រពន្ធគាត់ហើយចង់ឲ្យយើងទៅញ៉ាំមកកន្លែងហ្នឹងលូអ៊ីសយ៉ាណាឈីកេនថាគាត់ថាមាន6សាខានៅភ្នំពេញកម្ពុជាក្រោមមានតើចាគាត់ជាអាចឃើញអញ្ចឹងអូមែនឆែកសិនណាចាអាយទូលូសៀណាហ្នឹងឯងកម្ពុជាក្រោមអាចទាំងចាំមើលជីកាត់អូខេគាត់ថាទៅញ៉ាំហ្វ្រីទាំងអស់គ្នាហៅនាំគ្នាទៅយានេះនេះមុខសាលាទឹកល្អបងប្អូនផ្ទះចាស់ពីដើមទៅខាងនោះឥឡូវយើងទៅឆ្វេងយាខោខោមកផ្លូវយានេះកន្លែងបងឯងកាលចន្ទធូនៅក្មេងគេចូលចិត្តកន្លែងនេះឯងយាយាបងឯងអូពេលកាច់ឲ្យមកស្ដាប់ផ្ទះយើងយានៅចាំមកក្រែមសសតានោះលក់នៅកែវអត់ដឹងអូនំបាយគេមែនទេមែនតានឹងឯតាអូខេបងប្អូនមកដល់ផ្ទះបាទ Home sweet home មែនណានេះណាគេអត់យេអញនោះចាំឡានអូខេឥឡូវមក7:10អូខេបងប្អូនថ្ងៃល្ងាចហ្នឹងខ្ញុំមកញ៉ាំអីទេចង់ជឿប្រហែលទៅញ៉ាំជាមួយបងគាត់អីហ្នឹងបណ្ដាលខ្ញុំអត់ឃ្លានយាយកបបផែអឺម៉ាញ់មកឡើយទៅដេកយាទៅជួយគេញ៉ាំបបផែអីខ្ញុំចូលចិត្តដែរបបផែអីអូខេយាម៉ាក់សាវីម៉ាក់សាវីធ្វើម្ហូបបងប្អូនអូសម្លអីហ៎បបផាក់បបផាក់សម្លសុយើងញ៉ាំអញ្ចឹងហើយយើងញ៉ាំទៅទេអត់ញ៉ាំមួយបាយអីអូខេបបផាក់ចាំជួយញ៉ាំបានបាទចាំមើលចាំជួយយកតោះឆ្ងាញ់ខ្លាំងណាស់ឆ្ងាញ់ខ្លាំងណាស់បងប្អូនចាំមើលលួសិនមែនទឹកស៊ុបស៊ីឈន់ទឹកស៊ុបអូអានេះទឹកស៊ុបដែលគាត់លក់ហ្នឹងហ៎បងប្អូនយាទឹកស៊ុបលក់ហ្នឹងហ៎យាមកចូលណាតែនិយាយបើទៅទេចាឯងទៅជិះអីទៅម៉ាក់ណារិទ្ធយើងទៅថ្ងៃមិញយើងទៅកន្លែងប៉ាគាត់ហ៎បងប្អូនយាយាអាខ្លាអាខ្លាអាម៉ាជួយមើលឯងបាត់ចូលអូហើយអត់ដល់ឲ្យវាអីទីឯងមួយឈាមខោអូនេះខោកាជូលីនៅទូយោឥឡូវនេះស្លៀកត្រូវយាមកក្មួយគាត់ក្មួយអូចៅចៅគាត់យាកាលឆ្នាំប៉ុន្មានយើងទៅការនៅតាមភូមិបងប្អូនហើយលោកកូនគាត់បានចៅមួយនេះឯងកាលហ្នឹងភូមិនោះឆ្ងាយភូមិអីទៅកៅតកៅហើយមូខំយាយ៉ាកណាចូលី2ឆ្នាំដឹងឬក៏មិននោះ2ទេ2ឆ្នាំយ៉ាឥឡូវបានចោលមួយហើយយ៉ា
ok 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 Ở trên nó ồ cột cắt xây kế đứng ồ cắt hỏi cắt đại cho mọi admin ok ồ ok cột cắt anh đi đã bảo hồng thì tới giờ thì vô tức ốp mong bố vô tức cắt ok Maybe you can eat with mommy? No? Okay. Okay. Okay, bong bong, cho một đòn hỏi. Chân tu hào cho lý tôi nhắm. Bàn tay nhắm bạch nhắm thế. Cho lý trâu cao mà hộp. So, nhắm năng lý bong bong hỏi. Là ông mình thua ai tiết đấy. Mình tức hỏi lên, ông mình kênh lên này. Thì là giúp. Yeah. Mà sai kiếm tòa nà tiết anh thích sai tôi swipe the knee swipe the knee nó hàng nó kìa miền live band bóng bóng live band để khơi nhờ rán báo chiên áp tia cha bóng bóng vì ở sau u o đôi bị đám á lâu ní hay bóng bóng khơi nhờ phương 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 thằng giúp giúp nó bị phương Ok, xin chân nhầm lia bóng phôn xanh hải, chăm sai chăm chúc nha. Ok, good night bóng phôn, bye bye. Tomorrow. Certainly. Oh, yeah.